ប្រិមិត្តជាទីមេត្រីអញនោះក្រោយល្បីរឿងញ៉ាំដើមដំបងយកពេញស្រាប់តែលោកផៃវណ្ណៈបង្ហោះសារដាក់ផាំងផាំងបែបនេះថាចាថាតើលោកផៃវណ្ណៈបានមានប្រសាសន៍បែបណាបន្ទាប់ពីគេល្បីភ្លុកទឹកភ្លុកដីរឿងញ៉ាំដើមដំបងយកនោះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាជឿជាក់ថាប្រិមិត្តដែលនិយមលេងបណ្ដាញសង្គម Facebook បានជ្រាបដឹងហើយថាមួយរយៈពេលចុងក្រោយនេះយើងសង្កេតឃើញពលរដ្ឋខ្មែរជាច្រើនភ្លុកទឹកភ្លុកដីនាំគ្នាបរិភោគដើមដំបងយ៉ារៀងសំប៉ែតឬដែលយើងស្គាល់ថាជាប្រទាលបាតដៃនោះដោយឡែកដំបងយ៉ាបាតដៃជារុក្ខជាតិស្ថិតក្នុងប្រភេទដំបងយ៉ាមានប្រភពដើមនៅទ្វីបអាមេរិកហើយបន្តដុះហ៊ីហូមកដល់ទ្វីបអាស៊ីបើតាមប្រភពនៃការសិក្សាស្វែងយល់របស់អ្នកវិទ្យាសាស្ត្របានប្រាប់ឲ្យដឹងថាដើមដំបងយក្សជាចំណីរបស់អូនព្រោះសត្វអូនមានអង់ស៊ីមយ៉ាងដែលវាស៊ីដើមនឹងអត់ប៉ះពាល់សុខភាពខណៈមនុស្សហូបវាអាចធ្វើឲ្យប៉ះពាល់ដល់តម្រងនោមនៅពេលអប់សពចូលសរសៃឈាមដោយសារមនុស្សអត់មានអង់ស៊ីមដូចសត្វអូនយ៉ាងណាមិញនៅក្នុងថ្ងៃនេះយើងនឹងនាំជូនប្រិមិត្តឲ្យបានស្គាល់ប្រភេទដើមដំបងយក្សនីមួយៗដែលអាចបរិភោគបានឬក៏មិនអាចបរិភោគបានប្រភេទដំបងយក្សបាតដៃដែលគេនិយមបរិភោគមានឈ្មោះថា Opuntia ficus indica ជារុក្ខជាតិហូបផ្លែនាំចេញយ៉ាងសំខាន់របស់ប្រទេសមិចស៊ីកូនិងប្រទេសឈីលីដោយមានលក្ខណៈពិសេសអាចបរិភោគបានទាំងផ្លែរហូតដល់ស្លឹងផ្លែរបស់វាមានរសជាតិស្រដៀងនឹងផ្លែស្រកានាគដែរមានទាំងរសជាតិជូរនិងផ្អែមដំបងយក្សបាតដៃមួយប្រភេទទៀតដែលច្រើនដុះនៅស្រុកខ្មែរមានឈ្មោះថា Opuntia coccinea lifera មានរូបរាងស្រដៀងគ្នាបេះបិននិងរុក្ខជាតិដែលគេហូបផ្លែនោះបានដែរប៉ុន្តែមិនត្រូវបានរាប់ជាប្រភេទដើមហូបផ្លែទេគេច្រើនយកមកធ្វើថ្នាំឬយកសម្រាប់ចិញ្ចឹមសត្វល្អិតជាច្រើនប្រហែលជាដោយសារកត្តារសជាតិក៏ដោយសារកម្រិតជាតិពុលនៅក្នុងផ្លែនោះមានច្រើនយ៉ាងណាមិញក៏មិនទាន់មានការស្រាវជ្រាវជាក់លាក់ណាអំពីដើមដំបងយក្សសំប៉ែតប្រភេទនេះដែរថាតើអាចបរិភោគបានដោយសុវត្ថិភាពដែរឬទេហេតុដូចនេះមុននឹងយើងយកប្រទាលបាតដៃនៅគៀនផ្ទះមកបរិភោគយើងត្រូវធ្វើបំណែងចែកឲ្យច្បាស់ថាមួយណាជាប្រភេទដែលហូបកើនមួយណាដែលហូបមិនកើនឬគួរតែមានមន្ត្រីពាក់ព័ន្ធណាមួយចេញមុខបកស្រាយឲ្យប្រជាពលរដ្ឋបានដឹងរឿងទាំងនេះកន្លងមកនេះយើងឃើញអ្នកខ្លះច្រឡំរហូតដល់បរិភោគដើមដំបងយ៉ាធំធំឆ្លងប្រភេទទៀនដែលជារឿងគ្រោះថ្នាក់បំផុតព្រោះយើងមិនដឹងថាដំបងយក្សណាខ្លះបរិភោគបានដំបងយក្សណាខ្លះពុលនោះទេដោយឡែកបើយើងងាកមកមើលលោកផៃវណ្ណៈបានសរសេរលើកឡើងតាក់ទងជាមួយនឹងការហូបផ្លែដំបងយក្សដែលកំពុងល្បីល្បាញខ្លាំងដោយលោកបានលើកឡើងថាបើមានអ្នកណាពុលងាប់ដោយសារហូបដំបងយក្សខ្ញុំសូមចូលរួមឧបត្ថម្ភសាំង30លីត្រអស់10គីបទំនាក់ទំនងយកតាមលេខទូរស័ព្ទរបស់ខ្ញុំបានចាមួយរយៈពេលចុងក្រោយនេះគឺពិតជាល្បីខ្លាំងមែនទែននៅប្រទាលបាតដៃគឺមានបុគ្គលល្បីល្បីក៏ដូចជាបងប្អូនយើងជាច្រើនភ្លុកទឹកភ្លុកដីបេះញ៉ាំក៏ដូចជាទៅទិញញ៉ាំមែនទែន
មិនដឹងថាវាមានសារធាតុពុលអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពឬយ៉ាងណានោះទេមិនទាន់មានមន្ត្រីជំនាញណាដែលចេញមុខបកស្រាយអំពីដើមដំបងយក្សនេះដែរដោយសារថាដើមដំបងយក្សដែលហូបបាននិងហូបមិនបានគឺមានពីរប្រភេទខុសគ្នារូបរាងក៏ស្រដៀងគ្នាដែរដូច្នេះមុននឹងបរិភោគសូមបងប្អូនពិចារណាឲ្យបានច្បាស់លាស់ចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា